ថតនៅបាទបាទគណៈស្មាននេះយើងកំពុងតែឈរនៅបាទកន្លែងគេដុតគោបងប្អូនមកឥឡូវយើងមកមើលទាំងអស់គ្នាបងប្អូនអើយស្រុកខ្មែរយើងនេះគ្មានស្អីសប្បាយជាងហុកចុកទេចំយ៉ាបងប្អូនមើលទឹកចលួអានេះគេប្រឡាក់គោបងប្អូននេះខ្ចីញញបងប្អូនអើយហើយណាថ្ងៃនេះមានគោដុតពីហាងនៅណាគេដែរយើងមើលមើលបាទតោគោដុត99បងប្អូនមកឥឡូវយើងទៅមើលអាំងទាំងអស់គ្នាឥឡូវយើងឃើញហើយបងប្អូននេះជាតិបាទហើយមើលមុខខ្ញុំផងបាទមើលបាទចំយ៉ាជាតិចំយ៉ាបងប្អូនអើយឥឡូវយើងដើរទៅក្បែរចុងភៅមកបងប្អូនមកបាទឥឡូវនេះចុងភៅកំពុងតែហូបនំបញ្ចុកហើយបាទបាទសួស្តីបងអេឃើញរូបឃើញរូបចុងភៅទេពងហូបនំបញ្ចុកបាទនេះគ្រឿងក្រៅគេបាទខ្ទឹមនេះអាំងទៅឆ្ងាញ់បងប្អូនអើយជាតិឆុំយ៉ាងណាអូគោនេះមួយមានតម្លៃបាទ400ជាងបងប្អូនជាតិឆុំយ៉ាងថ្លៃហីប៉ុណ្ណឹងគេមានសេវាកម្មជួយអាំងយើងដែរបាទបងប្អូននេះគឺជាឆ្នាំងស៊ុបនេះនឹងមានស៊ុបទៀតបងប្អូនខ្ញុំនិយាយដល់យើងទៅមើលគៀកតិចបាទបងប្អូនអើយនេះឆ្អឹងអូបាទបងប្អូននេះគាត់ដាក់គ្រឿងក្រៅរបស់គាត់គាត់នេះសឡមជូមកជូគ្រឿងមកជូគ្រឿងនេះស្តៀងមាន់ញីឈ្មោះនៅផ្សារឈុកមាសស្តៀងមកមើលមកហូបមកជូគ្រឿងនេះមើលបាទចុងភៅពីខាងតោគោដុតបាទ99ចំយ៉ាបងប្អូនជាតិមកជាតិផ្អែមមកភ្លក់ហើយបងប្អូនចូលឆ្នាំនេះនៅគួរស្រូវពីបងប្អូនបងប្អូនយើងសប្បាយបាត់ហើយម៉ោងត10ផងឡើងហើយបងប្អូនណាយ៉ាឥឡូវនេះបាទបងសុំភ្លក់មួយសុំភ្លក់មួយដុំតូចបាទណាភ្លក់មួយដុំតូចហើយបាទឥឡូវយើងភ្លក់ទាំងអស់គ្នាបាទភ្លក់មួយដុំតូចបាទមកមើលគៀកតិចបាទមើលណ៎គាត់ពងកាប់ហ៎ពងកាប់បាទបាទឥឡូវភ្លក់មួយដុំតូចបងណែលកាមេរ៉ាមែនកាមេរ៉ាមែនសុំសាច់មួយដែរកាមេរ៉ាមែនឥឡូវកាមេរ៉ាមែនឥឡូវយើងហុចឲ្យកាមេរ៉ាមែនមួយសិនក្តៅឯកាមេរ៉ាមែនកាមេរ៉ាមែននេះសង្ហាជុំយ៉ាក់ជាតិជួយជាតិអត់រសជាតិមិនដែរកាមេរ៉ាមែនបាទឥឡូវខ្ញុំម្ដងកាមេរ៉ាមែនជួយចាប់ឲ្យខ្ញុំតិចមកវ៉ាដុំយ៉ាអូអត់តោះបងប្អូនអើយទៀតកាមេរ៉ាមែនសង្ហាបងប្អូនចាប់អារម្មណ៍កាមេរ៉ាមែនតម្លាក់លេខបងប្អូនណាអូបងអើយបងប្អូនចុងភៅឈ្មោះអីដែរបងបាទឈ្មោះអីដែរឈ្មោះភៀបភៀបបាទចុងភៅខាងគោដុតហ្នឹងឈ្មោះភៀបបងប្អូនណាមានចំណាប់អារម្មណ៍បាទជុំយ៉ាបងប្អូនអើយ